បើមិនឲ្យខ្ញុំពឹងចិនតើឲ្យទៅខ្ញុំពឹងនៅណាន េះគឺជាសារនយោបាយសារភាពត្រង់ត្រង់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2021កន្លងទៅជុំវិញរឿងរ៉ាវដែលរដ្ឋាភិបាលរបស់លោកចាប់យកមិត្តដៃថៃចិនមកធ្វើជាខ្នងបង្អែកខ្ញុំក៏បានឆ្លើយដោយត្រង់ត្រង់មិនមានជាការវាយបោះទេក៏ប៉ុន្តែនេះជានៃពិតប្រាកដបើមិនឲ្យខ្ញុំពឹងចិនតើឲ្យទៅខ្ញុំពឹងនៅណាតិន្នន័យបង្ហាញថាមិត្តដៃថៃដែលលោកហ៊ុនសែនស្មោះស្ម័គ្រពឹងអាស្រ័យជាមួយនេះมันបានផ្ដល់ផលចំណេញនៅក្នុងការធ្វើពាណិជ្ជកម្មដល់កម្ពុជាឡើយក៏ប៉ុន្តែគឺជាមិត្តបែបហត់ទឹកសម្លឹងកាស្ថិតិជញ្ជីងពាណិជ្ជកម្មទំនិញជាមួយប្រទេសសំខាន់ៗពេញមួយឆ្នាំ2022របស់អគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាផ្សាយកាលពីដើមឆ្នាំ2023នេះបង្ហាញថាកម្ពុជាមានអំណាចពាណិជ្ជកម្មជាមួយចិនរហូតដល់ទៅជិតដល់ 10,000 លានដុល្លារពលគឺមិត្តដៃថៃចិនពូកែតែខាងយកកម្ពុជាធ្វើជាទីផ្សារសម្រាប់នាំទំនិញរបស់ខ្លួនមកដាក់លក់ដែលមានតម្លៃរហូតដល់ទៅជាង 10,000 លានដុល្លារអាមេរិកឯណោះក៏ប៉ុន្តែមិត្តដៃថៃនេះទិញទំនិញពីកម្ពុជាវិញបានតែជាង 1,200 លានដុល្លារតែប៉ុណ្ណោះខុសឆ្លាស់ពីមិត្តដៃថៃចិនសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលកម្ពុជារកស៊ីចំណេញខ្លាំងអាមេរិកអនុញ្ញាតឲ្យកម្ពុជានាំចេញទំនិញទៅដាក់លក់នៅលើទីផ្សាររបស់ខ្លួនរហូតដល់ទៅជិត 9,000 លានដុល្លារខណៈប្រទេសនេះនាំទំនិញរបស់ខ្លួនមកលក់នៅកម្ពុជាបានតែជាង300លានដុល្លារប៉ុណ្ណោះតំណែងនេះបង្ហាញថាមិនមែនចិនទេដែលកម្ពុជាអាចពឹងអាស្រ័យធ្វើជាទីផ្សារលក់ផលិតផលរបស់ខ្លួនក៏ប៉ុន្តែចិនទៅវិញទេដែលត្រូវការកម្ពុជាធ្វើជាទីផ្សារជំនួយពាណិជ្ជកម្មដាក់លក់ទំនិញរបស់ខ្លួនទៅទៅវិញសហរដ្ឋអាមេរិកនៅតែជាទីផ្សារពាណិជ្ជកម្មដ៏ធំបំផុតមួយសម្រាប់កម្ពុជានាំទំនិញទៅដាក់លក់